ប្រភេទ Vigo បាទប្រភេទ pick up បងប្អូនចូល stock ណាបងប្អូនដែលអ៊ំពូមីងគាត់តែងតែសួររកច្រើនប្រភេទឡានប្រើម៉ាសុតបាទដាច់ stock យូរដែរបងប្អូនបាទឥឡូវចូលមកគ្រឿងហើយបាទនេះឆ្នាំ013បងប្អូនណាប៉ុង2កាពីតាសបាទលេងជាគៀងគួចហើយស្រេចបងប្អូនគួចលើបាទគួចក្រោមមួយអែមដបូលហើយបាទមួយគ្រឿងនេះគឺកប់សេរីម៉ាស៊ីនប្រអប់លេខអែមមែនតើបងប្អូនណាតែនៅតាមចការអីគឺកប់សេរីដឹកទាំងទីដឹកអីផ្លែឈើក៏បានដែរបាទឯកសារមានគ្រប់អានេះមួយញ៉ែត MV បាទមួយញ៉ែតខ្ពស់មែនតើហើយមួយគ្រឿងនេះអឺបងមលួសបើសិនជាបងប្អូនបងមលួសចូលរួម10ឬ15%នៃតម្លៃឡានទេបងប្អូនណាតម្លៃវាតែ20000ស្ដើងអីទេបាទស្អាតបាទញ៉ែតថាច់ហើយអីហើយបាទកាពីតាសបងប្អូនខាងក្នុងអីស្អាតបាទគ្រឿងនេះនិយាយវាថាអែមសែម អឺអ៊ំពូមីងគាត់ឃើញនឹងតែស្រឡាញ់មកគ្រឿងនេះបាទត្រង់ក្រោយអីក៏ស្អាតដែរបងប្អូនបាទក្លុកទៀតចូលក្រោយនៅផ្សេងញញអញ្ចឹងបងប្អូនអ៊ំពូមីងបាទដែលមានតម្រូវការចង់បានប្រភេទអឺ Hilux Vigo បាទអាចទាក់ទងមកបានបងប្អូនណាឆ្នាំ013បាទតម្លៃ20000ស្ដើងទេបងប្អូនបាទអាចទាក់ទងមកបានចង់បងមលួសក៏បានដែរបងប្អូនទាក់ទងមកសូតសូតមក។